ៃសួរមកខ្ញុំថាមិនបង្ខត់នាងបើស្រឡាញ់នាងខ្លាំងយ៉ាងណឹងគ្មាននរណាម្នាក់ចង់ឲ្យមនុស្សដូចយើងស្រឡាញ់ចាស់ចេញឆ្ងាយពីយើងនោះទេតែធ្វើម៉េចបើគេចង់ទៅគេចង់បានអ្វីដែលល្អជាងនឹងយើងមិនអាចខត់គេបានអើគេទៅទៅទៅរកអ្វីដែលគេត្រូវការចង់លុយពួកយើងអាចរកបានតាមក្រោយចាំទីពីអូនធ្លាប់នេះយាយអូនថាសំខាន់មានចិត្តភក្តីទើបអាចស្រឡាញ់គ្នាបានយូរអូនអាចធ្វើបានត្រឹមតែមួយឆាវពេលនេះអូនចាប់ផ្ដើមរកអូរករឿងឆ្លុំប្រកែកឥតអាសូរពេលចង់បានវ័យមិនបានដូចចិត្តសន្តិក្បែរបងអូនគ្មានក្តីសុខទៅរកមនុស្សដែលអូនប្រាថ្នារកអ្នកណាដែលមានគ្រប់សពអាចបំពេញចិត្តស្រីចង់ទៅក៏ទៅទៅតើអូនចង់ទៅក៏ទៅទៅមិនត្រូវការឲ្យអូនអានឹងទេថ្លៃធ្វើតាមបេះដូងខ្លួនឯងចុះបងមិនខត់ខែងទេណាស្រីសំខាន់ឲ្យតែអូនសុខបាយចិត្តអូនសុខចិត្តឈឺចាប អាចារ្យចង់ទៅក៏ទៅទៅបើអូនចង់ទៅក៏ទៅទៅ